ជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ថ្នាក់សិក្សាភាសាចិនរបស់យើងម្ដងទៀតបាទថ្ងៃនេះយើងបានវិលមកជួបគ្នាជាមួយនឹងមេរៀនរបស់យើងបន្តទៀតហើយដែលមេរៀនថ្ងៃនេះគឺយើងបង្ហាញជូនបងប្អូនទាក់ទងទៅនឹងសកម្មភាពនៃគោលបំណងបាទអញ្ចឹងក្នុងមេរៀននេះយើងបង្ហាញនូវសកម្មភាពសន្ទនាគ្នាមួយចំនួនទាក់ទងទៅនឹងការរៀបចំធ្វើដំណើរទៅសារមន្ទីរក៏ដូចជាពេលវេលានិងសកម្មភាពផ្សេងៗមុនពេលដែលយើងចាក់ចេញទៅជាព័ត៌មានលម្អិតបញ្ជាក់ជាមួយនឹងការធ្វើដំណើរបាទបងប្អូនយើងក៏មាន4ប្រយោគនៅក្នុងថ្ងៃនេះបង្ហាញជាលក្ខណៈសន្ទនាគ្នាដែលតំណាងឲ្យប្រយោគ A និងប្រយោគ B បាទប្រយោគទាំងអស់នេះគឺមានន័យថាប្រយោគ A គឺជាសិស្សប្រយោគ B គឺជាគ្រូបង្រៀនបាទនេះគឺជាការឆ្លាតឆ្លងក្នុងប្រយោគសន្ទនារបស់យើងតោះអញ្ចឹងឥឡូវយើងចាប់ដើមអានមេរៀនរបស់យើងទាំងអស់គ្នាតែម្ដងថាតើយើងមានប្រយោគអ្វីខ្លះបង្ហាញជូនបងប្អូនក្នុងវីដេអូនេះបាទចាប់ដើមបាទចំណងជើងយើងហៅថាប្រោសតងជាតមុតិប្រោសតងជាតមុតិប្រោសតងជាតមុតិបាទយើងបកថាបង្ហាញពីសកម្មភាពនៃគោលបំណងបាទបង្ហាញពីសកម្មភាពនៃគោលបំណងបាទពាក្យថាប្រោសយើងបកថាបង្ហាញបាទបង្ហាញឬក៏សំដែងចេញមកបាទតងជាបាទតងជានេះយើងបកថាសកម្មភាពបាទហើយតនេះគឺជាពាក្យឈ្នាប់មួយភ្ជាប់ជាពាក្យភ្ជាប់ទេយើងមិនចាំបាច់បកប្រែទេក្នុងន័យនេះបាទមុតិបាទមុតិយើងបកថាគោលបំណងបាទគោលបំណងអញ្ចឹងតងជាប់តើមុតិបាទសកម្មភាពនៃគោលបំណងបាទតើនេះយើងអាចបកថាន័យក៏បានដែរដោយសារតែវាបំពេញន័យឲ្យពាក្យភ្ជាប់ន័យពីតងជាប់ហើយនឹងមុតិបាទអញ្ចឹងវាត្រូវការប្រតិនឹងនៅកណ្ដាលដើម្បីភ្ជាប់ពាក្យទាំងពីរនេះបាទអញ្ចឹងយើងអានប្រយោគទាំងចំណងជើងទាំងមូលមកប្រោសតងជាប់តើមុតិបាទបង្ហាញអំពីសកម្មភាពនៃគោលបំណងបាទនេះគឺជាចំណងជើងមេរៀនយើងឥឡូវយើងចាប់ដើមចូលដល់ប្រយោគដំបូងគឺជាប្រយោគ A តំណាងឲ្យកូនសិស្សបាទគាត់បានលើកជាសំណួរបន្តមកសួរគ្រូបាទសួរថា Woman san mo se ho chu fa Woman san mo se ho chu fa Woman san mo se ho chu fa បាទយើងបកថាយើងចេញដំណើរនៅពេលណាបាទតើយើងចេញដំណើរនៅពេលណាបាទអញ្ចឹងប្រយោគនេះគឺយើងតជាមួយនឹងវីដេអូមុនបាទវីដេអូមុនកូនសិស្សបានសួរគ្រូតាក់ទងទៅនឹងមធ្យោបាយធ្វើដំណើរបាទអញ្ចឹងគ្រូបាននិយាយហើយថាជិះឡានសាលាទៅហើយចាំគ្នានៅមុខអគារស្នាក់នៅអញ្ចឹងគាត់ក៏បន្តសួរទៀតថាតើចេញដំណើរនៅពេលណាដែរនៅពេលដែលយើងជួបជុំគ្នាម៉ោងប្រហែលចេញម៉ោងប្រហែលដើម្បីកំណត់ពេលច្បាស់លាស់បាទអញ្ចឹងនេះគឺជាចំណងឬក៏ជាការសួរបន្តទៀតមកកាន់គ្រូបាទឥឡូវប្រយោគ B ដំណើរគ្រូបង្រៀនមកគាត់ឆ្លើយវិញថាI tiền sam khờ chí hờ Lãng tiền chứng sử chú phá I tiền sam khờ chí hờ Lãng tiền chứng sử chú phá I tiền sam khờ chí hờ Lãng tiền chứng sử chú phá Bạn Bạn chúng ta nhìn bỏ thá Chụp chung kia mong muối xa sập răng để tì Cầm nọt bế là mong tì chinh ngầm nào.បាទជួបជុំគ្នាម៉ោង 1:45 នាទីកំណត់ពេលម៉ោង2ចេញដំណើរបាទអញ្ចឹងនេះគឺជាការកំណត់ពេលបាទនៃការធ្វើដំណើរទី1នោះគឺម៉ោង 1:45 នាទីមកជុំគ្នាមកនៅមុខសាលស្នាក់នៅនឹងឬក៏កន្លែងស្នាក់នៅនឹងបន្តមកទៀតរៀបចំឥវ៉ាន់ទៅដល់ពេលម៉ោង2ចាប់ដើមកំណត់ពេលចេញដំណើរតែម្ដងបាទអញ្ចឹងមានទុកពេល15នាទីសម្រាប់រៀបចំឥវ៉ាន់ឡើងឡានហ្នឹងអីចឹងទៅបាទនេះគឺជាការកំណត់ពេលនៃការធ្វើដំណើរទៅកាន់សារមន្ទីរនៃការទស្សនារបស់គាត់បាទនៃការធ្វើដំណើរទស្សនារបស់
ក្រុមសាលារបស់គាត់ហ្នឹងឯងបាទឥឡូវយើងមើលពាក្យមួយសិនបាទពាក្យថាអ៊ីទៀនបាទអ៊ីទៀនយើងបកថាម៉ោង1សានខើបាទសានខើនេះយើងបកថា45នាទីពាក្យថាខើខើនេះវាស្មើនឹង15នាទីបើយើងប្រើនៅក្នុងម៉ោងបាទអ៊ីខើ15នាទីអញ្ចឹងដល់ពាក្យនេះសានខើបានថា15នាទី3ដងអញ្ចឹងយើងបូកបញ្ចូលគ្នាមកវាទៅជា45នាទីបាទអញ្ចឹងអ៊ីទៀនសានខើបាទម៉ោង1:45នាទីជីហើបាទជីហើយើងបកថាជួបជុំឬក៏ប្រមូលផ្ដុំបាទបើសិនជាប្រើចំពោះមនុស្សយើងបកថាជួបជុំគ្នាបាទអញ្ចឹងអ៊ីទៀនបាទអ៊ីទៀនសានខើជីហើបាទម៉ោង1:45នាទីជួបជុំគ្នាបាទលៀងទៀនបាទលៀងទៀនបកថាម៉ោង2ជុនស៊ឺបាទជុនស៊ឺយើងបកថាកំណត់ពេលបាទកំណត់ពេលឈូហ្វាបាទឈូហ្វាចេញដំណើរបាទចេញដំណើរបាទអញ្ចឹងលៀងទៀនជុនស៊ឺឈូហ្វាបាទម៉ោង2កំណត់ពេលចេញដំណើរបាទអញ្ចឹងយើងអានប្រយោគទាំងមូលភ្ជាប់គ្នាមកអ៊ីទៀនសានខើជីហើលៀងទៀនជុនស៊ឺឈូហ្វាបាទជួបជុំគ្នាម៉ោង1:45នាទីកំណត់ពេលម៉ោង2ចេញដំណើរបាទនេះគឺជាប្រយោគមួយដែលគ្រូបង្រៀនបាទដែលលោកគ្រូគាត់បាននិយាយបង្ហាញជូននៅពេលវេលាសម្រាប់កូនសិស្សបាទឥឡូវយើងមើលប្រយោគ A បន្តទៀតបាទកូនសិស្សក៏សួរទៀតហើយបាទគាត់នៅមានចម្ងល់បាទឥឡូវក៏សួរថាលោកសឺតាសៀលីបអ៊ូគាន់យានម៉ាលោកសឺតាសៀលីបអ៊ូគាន់យានម៉ាបាទណោះទៀតលោកសឺតាសៀលីបអ៊ូគាន់យានម៉ាបាទលោកគ្រូសារមន្ទីរឃ្លាតឆ្ងាយពីមហាវិទ្យាល័យទេបាទលោកគ្រូសារមន្ទីរឃ្លាតឆ្ងាយពីមហាវិទ្យាល័យទេបាទអញ្ចឹងសំណួរនេះគឺគាត់ចង់ដឹងថាតើសារមន្ទីរនៅឆ្ងាយអត់បើយើងចេញពីមហាវិទ្យាល័យទៅចម្ងាយប្រវែងប៉ុន្មានដែរប្រាប់ពេលប្រមាណដែរបាទនេះគឺជាការចង់ដឹងបន្ថែមមកទៀតហើយបាទអញ្ចឹងក្នុងន័យបែបហ្នឹងបាទឥឡូវយើងមើលពាក្យសិនលោកសឺបាទលោកសឺយើងបកថាគ្រូបាទគ្រូគ្រូបង្រៀនតាសៀបាទតាសៀនេះមហាវិទ្យាល័យលីឃ្លាតឃ្លាតពីឬក៏ចាក់ចេញបាទយើងប្រើពាក្យលេងយើងបកបែបហ្នឹងប៉ៅអ៊ូគាន់បាទប៉ៅអ៊ូគាន់សារមន្ទីរយានឆ្ងាយបាទយានឆ្ងាយម៉ាឬឬក៏ទេបាទប្រើក្នុងប្រយោគសំនួរបាទអញ្ចឹងលោកសឺតាសៀលីប៉ៅអ៊ូគាន់យានម៉ាលោកគ្រូសារមន្ទីរឃ្លាតឆ្ងាយពីមហាវិទ្យាល័យទេបាទនេះគឺជាប្រយោគ A ឥឡូវយើងមើលប្រយោគ B បាទដែលជាប្រយោគបង្ហាញអំពីការឆ្លើយតបរបស់គ្រូបង្រៀនមកវិញបាទអញ្ចឹងគាត់បាននិយាយថាពូថៃយានឆុងជើអតោណាអតាយេប៉ាន់កើសៀវសឺពូថៃយានឆុងជើអតោណាអតាយេប៉ាន់កើសៀវសឺបាទម្ដងទៀតពូថៃយានឆុងជើអតោណាអតាយេប៉ាន់កើសៀវសឺបាទយើងបកថាមិនឆ្ងាយពេកទេបាទមិនឆ្ងាយពេកទេចេញពីទីនេះទៅដល់ទីនោះប្រហែលជាកន្លះម៉ោងបាទមិនឆ្ងាយពេកទេចេញពីទីនេះទៅដល់ទីនោះប្រហែលជាកន្លះម៉ោងបាទអញ្ចឹងនេះគឺជាការបង្ហាញជូនរបស់គ្រូទៅកាន់សិស្សថាទីតាំងឬក៏ចម្ងាយពីសារមន្ទីរទៅពីសាលាទៅសារមន្ទីរនេះគឺមិនឆ្ងាយពីទេជាតែកន្លះម៉ោងទៅគឺដល់ហើយបាទអញ្ចឹងគឺជិតដែរទេបាទបាទអញ្ចឹងនេះគឺជាការបញ្ជាក់មកកូនសិស្សវិញបាទឥឡូវយើងមើលពាក្យក្នុងប្រយោគវិញពូថៃយានបើថាមិនឆ្ងាយពេកទេពូនេះបើថាមិនថៃនេះពេកយានឆ្ងាយអញ្ចឹងពូថៃយានមិនឆ្ងាយពេកទេ
ឆុងយើងបោះថាចេញពីឬក៏ចាប់ពីបាទអញ្ចឹងបើសិនជាយើងប្រើទៅលើទីតាំងយើងបោះថាចេញពីបាទចើអបាទចើអទីនេះឆុងចើអចេញពីទីនេះតោដល់ណាអបាទណាអទីនោះបាទអញ្ចឹងឆុងចើអតោណាអចេញពីទីនេះទៅដល់ទីនោះបាទទីនេះនេះគឺសកលមហាវិទ្យាល័យណាអនោះគឺសំដៅទៅលើសារមន្ទីរបាទគេចង់បញ្ជាក់ន័យអញ្ចឹងតាយេបាទតាយេប្រហែលបាទប្រហែលប៉ានកើសៀវសឺបាទប៉ានកើសៀវសឺពេលនេះយើងរៀនហើយយើងរៀននោះហើយបើថាកន្លះម៉ោងបាទប៉ាននេះកន្លះហើយសៀវសឺនេះម៉ោងអញ្ចឹងប៉ានកើសៀវសឺកន្លះម៉ោងបាទបាទអញ្ចឹងបើយកទាំងមូលពូថៃយានឆុងជើអកោណាអតាយេប៉ានកើសៀវសឺបាទមិនឆ្ងាយពីទេចេញពីទីនេះទៅដល់ទីនោះប្រហែលជាកន្លះម៉ោងបាទបាទបងប្អូននេះគឺជាប្រយោគមួយចំនួនបង្ហាញជូនបងប្អូននៅក្នុងវីដេអូយើងមួយនេះបាទបង្ហាញអំពីសកម្មភាពនៃការរៀបចំឬក៏ការសួរព័ត៌មានលម្អិតទៅកាន់ពីការចេញដំណើរទៅពីរវាងសាលាទៅកាន់សារមន្ទីរបាទនេះគឺជាការសួរព័ត៌មាននៃការរៀបចំមួយចំនួនតើតើទៅនឹងពេលវេលាតើតើទៅនឹងទីតាំងបាទយើងបង្ហាញជូនបងប្អូនក្នុងនេះឥឡូវមុននឹងបញ្ចប់វីដេអូខ្ញុំសូមអានម្ដងទៀតបាទក្រោយមកការអានអំបញ្ញមិញនោះយើងមានចំណុចណាដែលបងប្អូនស្ដាប់មិនទាន់ឬក៏ខ្វះខាតទេយើងមកស្ដាប់ម្ដងទៀតទាំងអស់គ្នាបាទចាប់ដើមបាទចំណងជើងយើងអានថាប្រោសឺតងជាប់តមុតិប្រោសឺតងជាប់តមុតិបាទយើងបកថាបង្ហាញពីសកម្មភាពនៃគោលបំណងបាទប្រយោគអេវ៉ាមិនសិនម៉ូសឺហូឈូហ្វា我们什么时候出发បាទយើងចេញដំណើរនៅពេលណាបាទនៅពេលណាដែរបាទប្រយោគ B 1:30 集合2:00准时出发1:30集合2:00准时出发បាទយើងបកថាជួបជុំគ្នានៅម៉ោង 1:45 នាទីកំណត់ពេលម៉ោង2ចេញដំណើរបាទជួបជុំគ្នាម៉ោង 1:45 នាទីកំណត់ពេលម៉ោង2ចេញដំណើរបាទប្រយោគ A លោកសឺតាសៀលីប៉អ៊ូគាន់យានម៉ាលោកសឺតាសៀលីប៉អ៊ូគាន់យានម៉ាបាទលោកគ្រូសារមន្ទីរឃ្លាតឆ្ងាយពីមហាវិទ្យាល័យទេបាទប្រយោគ B ពូថៃយានឆុងជើអតោណាអតាយេបាទតាយេប៉ាន់កើសៅសឺបាទពូថៃយានឆុងជើអតោណាអតាយេប៉ាន់កើសៅសឺបាទមិនឆ្ងាយពេកទេចេញពីទីនេះទៅដល់ទីនោះប្រហែលជាកន្លះម៉ោងបាទប្រហែលជាកន្លះម៉ោងបាទបាទបងប្អូនទាំងអស់គ្នាអញ្ចឹងវីដេអូរបស់យើងថ្ងៃនេះគឺយើងមានប៉ុណ្ណឹងបាទជាប្រយោគមួយចំនួនដែលបង្ហាញទៅនឹងសកម្មភាពនៃការធ្វើដំណើរប្រយោគនេះជឿជាក់ថាបងប្អូននឹងត្រូវការប្រើនៅក្នុងពេលដែលបងប្អូនត្រូវការណាត់ជួបគ្នាទៅដើរលេងឬក៏ទៅកន្លែងណាមួយនោះប្រកបជាត្រូវការប្រើហើយទីមួយនោះគឺតាក់ទងទៅនឹងពេលវេលាបាទយីកំណត់ពេលថាចេញដំណើរម៉ោងប៉ុន្មានបាទជួបគ្នាម៉ោងប៉ុន្មានហើយកំណត់ទីតាំងបាទទីតាំងនេះចេញទៅណាដែរបាទទៅលេងណាដែរបាទសុទ្ធតែជាប្រយោគដែលល្អៗដែលចាំបាច់ត្រូវការប្រើនៅក្នុងពេលដែលយើងចង់ធ្វើដំណើរទៅកន្លែងណាមួយបាទអញ្ចឹងសង្ឃឹមថាប្រយោគនេះបងប្អូននឹងអាចមើលឲ្យចាំមើលឲ្យចេះទៅឲ្យយល់ទម្រង់របស់វាថ្ងៃក្រោយយើងត្រូវការប្រើយើងផ្លាស់ប្ដូរតពេលវេលានឹងទីតាំងទៅយើងអាចប្រើបានដែរបាទអញ្ចឹងយើងមានប៉ុណ្្នឹងទេបងប្អូនបាទយើងសូមបញ្ចប់វីដេអូនេះសិនយើងជួបគ្នានៅក្នុងវីដេអូក្រោយជាមួយនឹងមេរៀនរបស់យើងបន្តបាទសូមអរគុណសូមជម្រាបលា